នារសៀលថ្ងៃច័ន្ទទី18ខែវិច្ឆិកាឆ្នាំ2024ឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានអនុញ្ញាតឲ្យគណៈប្រតិភូនៃសមាគមជប៉ុនកម្ពុជាហៅកាត់ថា JCA និងប្រតិភូលើកកម្ពស់ការវិនិយោគលើកទី4ដឹកនាំដោយឯកឧត្តមតាកាហាស៊ីហ្វូមីយ៉ាគីប្រធានសមាគម JCA ចូលជួបសម្ដែងការគូសម្ពនិងពិភាក្សាការងារតាមរយៈជំនួបដែលធ្វើឡើងនៅទីស្តីការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនេះគណៈប្រតិភូរបស់ JCA បានជម្រាបជូនឯកឧត្តមរដ្ឋមន្ត្រីពីគោលបំណងក្នុងការពង្រីកកិច្ចសហប្រតិបត្តិការរវាងក្រុមហ៊ុនជាសមាជិករបស់ JCA ជាមួយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងក្រុមហ៊ុននៅកម្ពុជាឯកឧត្តមរដ្ឋមន្ត្រីបានសម្ដែងការអបអរសាទរចំពោះភាពជោគជ័យនៃដំណើរការរបស់សមាគម JCA ក្នុងការលើកកម្ពស់សហគ្រាសធុនតូចនិងមធ្យមនៅក្នុងវិស័យផ្សេងៗរួមទាំងសេវាថែទាំរថយន្តការថែទាំនិងការបណ្ដុះបណ្ដាលផ្នែកព័ត៌មានវិទ្យាទន្ទឹមនេះឯកឧត្តមរដ្ឋមន្ត្រីក៏អរគុណចំពោះសមាគមដែលអនុញ្ញាតឲ្យក្រុមហ៊ុនកម្ពុជាអាចចូលជាសមាជិករបស់សមាគមបានដូចទៅនឹងក្រុមហ៊ុនជប៉ុនដែរឯកឧត្តមរដ្ឋមន្ត្រីសង្ឃឹមថាក្រុមហ៊ុនជប៉ុនជាសមាជិកសមាគម JCA នឹងជួយផ្សព្វផ្សាយបន្តពីឱកាសវិនិយោគទៅកាន់បណ្ដាក្រុមហ៊ុនជប៉ុនផ្សេងៗទៀតដើម្បីមកទស្សនកិច្ចសិក្សានៅប្រទេសកម្ពុជានិងស្វែងយល់ពីឱកាសវិនិយោគនិងសក្តានុពលរបស់កម្លាំងពលកម្មកម្ពុជាជាពិសេសទទួលយកកម្មសិក្សាការីពលករជំនាញពីកម្ពុជាបន្ថែមទៀតជាការឆ្លើយតបឯកឧត្តមតាកាហាស៊ីហ្វូមីយ៉ាគីសង្ឃឹមថាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងបន្តផ្តល់ការសម្របសម្រួលនិងកិច្ចសហការនានាសម្រាប់ក្រុមហ៊ុនជប៉ុននៅកម្ពុជាដើម្បីអាចបង្កើតឱកាសការងារកាន់តែច្រើនសម្រាប់ប្រជាពលរដ្ឋកម្ពុជាទន្ទឹមនេះឯកឧត្តមជឿជាក់ថានឹងមានក្រុមហ៊ុនរោងចក្រជប៉ុនជាច្រើនទៀតនាំយកមកនៅបច្ចេកវិទ្យាទំនើបរបស់ជប៉ុនមកកម្ពុជាតាមរយៈការវិនិយោគផងដែរ Today ISP get connected